ឆ្លើយតប comment បងប្រុសដែលគាត់ចង់ពេលដែលគាត់ពន្លត់ឡានហ្នឹងគឺអាចរុញទៅមុខទៅក្រោយបានហើយយើងដាក់តែលេខ N បាទអញ្ចឹងជាទូទៅសម្រាប់ឡានព្រុសនៅពេលដែលយើងដាក់ N បាទហើយនៅពេលដែលយើងចុចពន្លត់វាវិញគឺវានឹងជាប់ពេលដែលស្វ័យប្រវត្តិប៉ុន្តែមកមកដឹងពីវិធីងាយៗក្នុងការធ្វើទាំងអស់គ្នាទោះបីជាឡានយើងពន្លត់ក៏ដោយក៏យើងអាចរុញទៅមុខទៅក្រោយបានដែរមកអញ្ចឹងជាដំបូងបាទគឺយើងចុចកន្លែងបច្ឆេះនេះពីរដងដោយអត់មានជាន់ប្រាំងអីទេ1 2បាទអញ្ចឹងសម្រាប់ឡានបងមកឃើញគឺអត់មានតន់ឆេះទេគ្រាន់តែវាដំណើរការប្រព័ន្ធភ្លើងនៅក្នុងឡានហ្នឹងអញ្ចឹងបន្ទាប់ពីហ្នឹងមកគឺយើងចុចជាន់ហ្វ្រាំងហើយបន្ទាប់មកគឺដាក់ទាញមកដេអាមក N បាទអធិស្ឋានអញ្ចឹងគឺចូល N ហើយបាទអញ្ចឹងគឺឡានយើងអាចទៅមុខទៅខុញទៅមុខទៅក្រោយបាទនេះមួយមួយឲ្យមើលបាទនេះរុញទៅមុខបានហើយណាបាទហើយធ្វើម៉េចតើយើងត្រូវប្រឆេះវារហូតឬក៏មិនអត់ទេបងបងគឺយើងអាចពន្លត់វាបានទោះបីយើងពន្លត់ហើយក៏វាយើងអាចរុញទៅមុខទៅក្រោយបានដែរដល់យើងដកក្បាលអាគុយវាចេញបាទហើយដកក្បាលអាគុយនេះបងបងនេះយើងដកអានេះអាពណ៌សនេះយើងដកវាចេញមកនេះបាទអញ្ចឹងខ្ញុំដកចេញណាមកឥឡូវតាក់សាកមួយខ្ញុំថាវារុញទៅមុខទៅក្រោយបានអត់មកឥឡូវខ្ញុំរុញណានេះបងបងឃើញទេនៅរុញទៅមុខទៅក្រោយធម្មតាបានហើយសម្រាប់ក្នុងឡានអត់មានភ្លើងទេនេះមកក្នុងឡានក៏មានភ្លើងទេគឺខ្ញុំដកក្បាលអាគុយចេញបាត់ហើយអត់មានភ្លើងទេឃើញទេបងបងអត់មានលោតភ្លើងក្រហមផ្លឹបផ្លែផ្លែអីទេអញ្ចឹងខ្ញុំអាចរុញទៅមុខទៅក្រោយបានធម្មតាអញ្ចឹងទោះបីជាយើងបលុតក៏ដោយអញ្ចឹងនេះគឺជាវិធីងាយៗដែលបងបងអាចអនុវត្តបានបាទពិសេសនៅកន្លែងចំណតណាបងបងចង់ឲ្យឡានយើងឈប់ហើយអាចរុញទៅមុខទៅក្រោយបានបាទអរគុណច្រើនសម្រាប់ការទស្សនាវីដេអូនេះផងដែរបាទអរគុណជម្រាបលា។